ហេមកពីណាកអាវនេះនេះ មកពី field ក្រោយបង មក field ហាកំពុងធ្វើសារណាបត់ហើយឬក៏មិន យើងធ្វើសារណាបង ឆ្នាំទីម៉ាន ឆ្នាំ ឆ្នាំទី2ធ្វើសារណាបត់ពិសោធន៍មួយគ្រូឯង គ្រូឲ្យតិន័យ យកអាហ្នឹងទៅធ្វើសារណាបត់ហ្មង ចង់យកអាហ្នឹងក៏បាន ចង់ធ្វើថ្មីក៏បាន បាទ នេះចាធ្វើពីអីបាទឥឡូវបងសុំសម្ភារតិចបានទេOK បងអង្គុយតិចមកចាអញ្ចឹងអូនឯងពិសោធន៍លើគេមិញប្រាប់បងមិញ អឺពិសោធន៍លើស្រូវ ស្រូវ បាទ មិនវិញបែបណា ខ្ញុំពិសោធន៍ លើពូជឬក៏លើអីជីឬក៏មិន ខ្ញុំពិសោធន៍លើបរិមាណគ្រាប់ពូជហើយនិងជី បរិមាណគ្រាប់ពូជ បាទ ហើយនឹងជី បាទ បរិមាណបរិមាណមិនវិញអាហ្នឹង អឺអាហ្នឹងយើង ម្នាក់អូនឯងដាំរាប់គ្រាប់ អើអត់រាប់គ្រាប់ទេបងយើងចែក ចែក បាទយើងចែកតាមដែលគ្រូឲ្យមក មានមួយសូនមកមកមកគេហៅគេ មក មកកូនស្រែហ្នឹងប្រហែល បាទ អញ្ចឹងទៅ បាទ5 6 9 120 មូលហេតុអីយើងយើងចាំបាច់គិតលើបរិមាណ ភាសាយើងចង់កាត់បន្ថយ កាត់បន្ថយអូអញ្ចឹងមានន័យថាអូនឯងឃើញរាល់ថ្ងៃហ្នឹងកសិករយើងគាត់ប្រើស្រូវដែលធ្វើពូជហ្នឹងវាក្នុងបរិមាណច្រើនពេក បាទ អញ្ចឹងអូអាហ្នឹងវាប៉ះពាល់ដែរមែន វាថាប៉ះពាល់ក៏បានដែរបងដោយសារតែពេលដែលយើងប្រើស្រូវច្រើនពេកវាបានផលមកវាវាច្រើនប៉ុន្តែវាដូចអាអាលុយដែលទិញហ្នឹងក៏វាច្រើនដែរ អា I see I see ធម្មតាឥឡូវពូជគេអត់នេះទេមានន័យថាគេអត់ទុកទេគេទិញ បាទ ពូជថ្មីមហូតអញ្ចឹងបើសិនជាយើងប្រើក្នុងបរិមាណមួយដែលយើងអត់អត់គិតឲ្យបានវែងឆ្ងាយមានន័យថាយើងប្រើច្រើន ហ្នឹងហើយបង អញ្ចឹងមានន័យថាការចំណាយក៏វាច្រើនតាមនឹងដែរ បាទ យើងគិតថាធម្មតាប៉ុន្តែវិសាសម័យមើលអ្នកខ្លះគាត់មានស្រែលេង10 20ហិកតាអីចឹងទៅ បាទ អញ្ចឹងបើក្នុងមួយហិកតាគាត់ប្រើលើសមកបន្តិចតួចចូលមួយហិកតាមួយហិកតាបូកចូលគ្នាក្នុងបាក់មួយបរិមាណមួយច្រើនចូលឯងពិសោធន៍មិនមកកូនស្រែក្នុងបរិមាណប៉ុណ្ណេះកូនស្រែទៅបរិមាណប៉ុណ្ណេះប៉ុណ្ណេះវាឲ្យផលមិនបីអញ្ចឹងមែន បាទ អូ OK ល្អហើយយកជី ជីយើងដាក់តាមកម្រិតជីបង ដាក់តាមកម្រិតជី ដូចបើខ្ញុំពិសោធន៍នេះនៅលើអ៊ុយរ៉េអញ្ចឹងឧទាហរណ៍អ៊ុយរ៉េអញ្ចឹងខ្ញុំមានបរិមាណដែលខ្ញុំត្រូវដាក់ដូចកូនស្រែមួយខ្ញុំដាក់6 9 120 អ អញ្ចឹងយើងដូចយើងកាត់យើងពិសោធន៍ហើយយើងយកមកយើងយកអាបរិមាណដីមហាត់យើងយើងចែកជាមួយនឹងទំហំកូនស្រែ ទំហំកូនស្រែរបស់យើង យើងកាត់បន្ថយមកវិញ នេះធ្វើប្រហែលកូនស្រែចាំមែនតើ អឺ84មក 84កូនស្រែ បាទ អូយច្រើនអូប្រហែលអាយហ្នឹងមែនអត់ទំហំមែនតើ ទំហំដូចជាតតឹង19បដោយ36 ចុះឥឡូវមិនដែរពេលដែលអូនឯងពិសោធន៍ឃើញថាកូនស្រែដែលប្រើបរិមាណតិចវាឲ្យផលច្រើនឬក៏មិន ឥឡូវហ្នឹងវាអត់ទាន់ទេបងដោយសារតែយើងចាំចាប់ផ្ដើមបាន ចាប់បានតែឃើញអា result ដែលចង់ឲ្យលទ្ធផលដែលយើងមើលឃើញជាក់ស្ដែងភ្នែកយើងបើមួយណាល្អ ហ្នឹងតាមពូជ តាមពូជ ស្រូវ អូនឯងធ្វើប្រហែលពូជហ៎ 3បង 3ពូជ បាទ មិនដែរពូជមួយណាដែលឲ្យផលច្រើនអូនឯងធ្វើពូជអីខ្លះ សង្ហែ សង្ហែ ខ្ញុំភ្លេចអាពីរពូជ យ៉ាតែឃើញឲ្យផលច្រើនមែនអត់ បាទ ពូជគេដែលឲ្យផលច្រើន សង្ហែបង សង្ហែមិនវិញដោយសារអីដែលធ្វើឲ្យវាឲ្យផលច្រើន ហ្នឹង ដោយសារវាពូជវាល្អវាងាយលូតលាស់ឬក៏បរិមាណដែលយើងប្រើហ្នឹងវាមានន័យថាបរិមាណឆ្លាស់ល្អដែលអាចឲ្យវាលូតលាស់លឿនឬក៏មិន ហ្នឹងមកពីជីបង មកពីជី ហើយនឹងការមើលថែរបស់យើង ការមើលថែ OK ចុះអ្វីដែលការសន្និដ្ឋានរបស់ណៃឬក៏ជាគោលដៅរបស់ណៃក្នុងការពិសោធន៍ អឺខ្ញុំចង់ ព្យាករការព្យាករទុកវិញហ្នឹង ព្យាករ មានថាលទ្ធផលដែលយើងរំពឹងទុកនឹងចង់បាន ចង់ឲ្យកសិករហ្នឹងប្រើស្រូវក្នុងកម្រិតមួយដែល បរិមាណតិច ហ្នឹង ប៉ុន្តែឲ្យ ចំណេញ ផលមកច្រើន បាទ ចំណេញដល់គាត់ បាទ អា I see I see I see OK OK ល្អតែអឺបើបងគាត់ថាសំណួរមួយចំនួនណៃពិបាកឆ្លើយដោយសារបើណៃទៅចាប់ផ្ដើមធ្វើមែនទេ បាទ បានប៉ុន្មានខែហើយ បើតាមជាក់ស្ដែងដូចជាចំតែចាប់ផ្ដើមបានកន្លះ ទៅចាប់ ខែ អញ្ចឹងវាពិបាកយើងពិបាកសន្និដ្ឋានលទ្ធផលដែរ បាទ OK OK ល្អអរគុណច្រើនដែលបានចែករំលែកមួយបងថ្ងៃហ្នឹង HCC ឬ Harvest Center Cambodia ជាក្រុមហ៊ុនឈានមុខគេនាំចូលដ្រូនកសិកម្ម DJI មកកាន់ទីផ្សារប្រទេសកម្ពុជា មានអាជ្ញាប័ណ្ណស្របច្បាប់ជាទីទុកចិត្តរបស់ប្រជាកសិករខ្មែរព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ098 996 900។